Okay, សួស្តីបងប្អូនឥឡូវនេះខ្ញុំកំពុងតែនៅរៀនហាលត្រីងៀតដែលនៅឃុំស្តេចស្រុកបន្ទាយខេត្តកំពង់ចាមតែថ្ងៃនេះគឺយើងម៉ោង9ម៉ោង10ព្រឹកហើយដែលយើងហាលត្រីចាប់ពីព្រឹកមកទល់ស្មោះហ្នឹងនេះគឺប្រភេទត្រីណាយើងហាលចាក់ពេល3ម៉ោងទៅ4ម៉ោងគឺវារៀងសពាប់ស្ងួតជាតិទឹកហើយដូចជាប្រភេទត្រីដូចជានៅខាងនេះមកឃើញនេះតែនេះខ្ញុំកាន់បង្ហាញបងប្អូនទាំងនេះគឺជាប្រភេទត្រីល្អប្រភេទត្រីឆ្ដោប្រភេទត្រីលេខ1ដែលយើងប្រភេទសាច់សុទ្ធអត់មានឆ្អឹងទ្រនុងទេណាអត់មានឆ្អឹងទ្រនុងទេហើយនៅខាងមុខនេះយើងមានប្រភេទរសជាតិប្រៃផ្អែមហើយនៅខាងក្រោយគឺមានរសជាតិប្រៃប៊ីចេងអញ្ចឹងហើយមួយទៀតសម្រាប់បងប្អូននៅអាមេរិកណាបងប្អូននៅអាមេរិកអាចផ្ញើទៅបានទេឥឡូវខ្ញុំសូមបញ្ចប់វីដេអូធ្វើម្នាក់ដោយសារអត់អាចទុកយូរទេព្រោះត្រូវក្របស្បៃវិញកុំឲ្យមានបញ្ហាសត្វអញ្ចឹងអរគុណបងប្អូន